អីមានអី ហ្នឹងហើយច្រកថងអាក្មួយចងថងលនេញណែងរហូតហ្នឹង ដាក់ថ្នាំដាក់ថ្នាំអាស្អីគេអាថ្នាំយើងដាក់បតោងនោះតាមដបចេះហ៎ កាលលើកមុនខ្ញុំដាក់អាថ្នាំហ្នឹងដែរតែឥឡូវនេះយើងទៅវត្តទៅអីចឹងទៅយើងអត់ធ្វើចឹងកើតណា អ អញ្ចឹងទៅយើងច្រកថង ថងហ្នឹង នេះនិយាយ អូឥឡូវឥឡូវនេះហ่ដល់វ័យចូលវត្តហើយ ចូលហើយ ចូល អីនៅក្មេងមែនហូបហើយ ក្មេងអី បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងទៅផ្ទះអ៊ំស្រីម្នាក់គាត់មានអាយុ60ឆ្នាំហើយតែក្មេងឡើងក្មេងមែនតែនហ្មងហើយទៅមើលចង្ការក្រូចរបស់គាត់ហើយមុនទៅដល់ហ្នឹងគឺយើងជិះមកគឺមានអារម្មណ៍ថានៅភូមិហ្នឹងគឺសិតតែដំណាំហ្មងគេអត់ទុកដីឲ្យតនេទេហើយនៅនេះអីសិតតែដើមដូងឲ្យមើលច្រើនស្អាតដែរឥឡូវយើងជិះបានជិះមកដល់ចង្ការរបស់គាត់ហើយចង្ការរបស់គាត់គឺដាំដាំដាំដើមក្រូចហើយថ្ងៃហ្នឹងក្រូចរបស់គាត់ហ្នឹងគឺវាមានបញ្ហា ប៉ុន្តែគ្រាន់តែមកដល់ភ្លាមនេះយើងចាក់អារម្មណ៍ភ្លាមគឺគាត់អត់ទុកដីឲ្យតនេហ្មងសល់ដីមកបន្តិចដាំមានយំបាត់អត់មានឲ្យសល់ដីយូរទុកចោលទេមើលក្រូចក៏មានចការនេះគឺក្រូចគ្រប់កន្លែងហើយគាត់ថាគាត់នេះអាយុច្រើនហើយគាត់ចង់ទៅវត្តទៅអីហើយគាត់ក៏ដាក់លក់ដែរនឹងដីហ្នឹងហើយមិននេះដើមក្រូចមានច្រើន ក្រូចមានក្រូចថ្លុងហើយនិងក្រូចពោធិ៍សាត់ហើយមើលផ្លែផ្លែរណេងរណោងវាវាផ្លែបដាញ់គ្នារហូតហ៎មើលគាត់ច្រកថងទាំងអស់ហើយដើមដើមវាតូចតូចមែកតូចតូចផ្លែវាច្រើនអញ្ចឹងគាត់ត្រូវការទល់ណាអញ្ចឹងដូចអាផ្លែអស់នេះអីចិត្តចាស់ចាស់ហើយក៏លក់បានថ្លៃណាផ្លែហ្នឹងអឺនៅហ្នឹងគាត់ថាពីមុនឡៃគេលក់មួយមួយទេប៉ុន្តែឥឡូវហ្នឹងគឺគេលក់ថ្លឹងគីឡូទាំងអស់ហើយនេះក៏ពុះសាកឲ្យហូបគាត់ថាអានេះអត់សូវឆ្ងាញ់ទេអានេះរសជាតិវារៀងវារៀងផ្អែមសាបវាផ្អែមវាអត់មានជាតិជូរអាផ្សេងទៀតបើមានជាតិជូរមានជាតិជូរអែមតិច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 ឆ្ងាញ់ហ៎នេះអានេះក្រូចនេះគឺឆ្ងាញ់ដែលវាជូរអែមជូរអែមផ្លែវាច្រើនហើយគាត់បានរៀបចំប្រព័ន្ធទឹកស្រោចឲ្យគាត់បូមទឹកពីស្ទឹងមើលគេមានអាអាមិញនោះគឺវាវាចិត្តចាស់ហើយចំណែកអានេះមួយនេះវាស្ទើស្ទើរៀងតូចតូចហើយវាផ្លែវាមានច្រើនណាស់វាមានតាំងពីក្តាប់តាំងពីផ្កាមានតាមតូចតូចនេះអានេះក៏គ្រាន់រៀងធំធំដែរគេក៏ច្រកថងទាំងអស់ព្រោះគាត់ថាបើសិនជាអត់ច្រកទេនឹងរុយចុចហើយហើយមួយនេះគឺបន្តិចទៀតគាត់បេះឲ្យសាអីដោយសារតែគាត់បានច្រកថងវាអត់ច្រកថងវាអញ្ចឹងទៅវាធ្វើឲ្យស្រាំងនឹងវាចុចចេះវាចុចអញ្ចឹងទៅក៏វាវាវាធ្វើឲ្យឆាប់ទុំតែទុំហ្នឹងគឺទុំអត់ល្អទេអឺអានេះផ្កាវាធ្វើឃើញវាចាប់ផ្ដើមផ្កាមកបដាបដាមិនធម្មតាក្រូចរបស់គាត់នៅក្នុងចកាចកានេះគឺវាជួយគាត់បានច្រើនព្រោះនៅក្នុងចកាគាត់មានទាំងក្រូចមានកណ្ដូងតែគាត់ថាគាត់លក់បានរាល់ឆ្នាំហើយហ្នឹងគឺជួយសម្រួលគាត់បានច្រើនមែនទែនមើលគាត់ឈើអានេះឈើនៅកាត់នេះគឺដាក់ត្រូត្រូក៏ខ្លាចខ្លាចលោវាបាក់មែកផ្លែវាច្រើនច្រើនអានេះតិចគាត់បេះចោលអស់មួយគាត់ថាកុំទុកវាច្រើនពេកតើសៅគាត់មែនតែនគាត់នៅមានកម្លាំងធ្វើហើយអានេះវាស្អុយអញ្ចឹងគាត់ថាយកដាក់តាមគល់វាវិញទៅវាធ្វើឲ្យក្រូចនឹងល្អឡើងវិញនេះអាណាជាកាកសំណល់ជាកាកសំណល់ដូចជាក្រូចវាលួយវាទុំជ្រុះអីអញ្ចឹងគាត់យកដាក់តាមគល់ផ្សេងផ្សេងមើលឃើញក្រូចឃើញក្រូចរបស់គាត់ខ្លោចហ្មងហើយផ្លែវាឆ្ងាញ់ណាក្រូចសាច់សក្រូចខ្លងនេះក្រូចរបស់គាត់វាជួយជំងឺចេះតកៅតកៅវាស៊ីហើយឡើងដើមនឹងចេញជ័រហើយហើយប៉ុន្តែគ្រាន់ថាបញ្ហាធំដែលគាត់ចង់មកឲ្យយើងជួយមើលហ្នឹងគឺនេះវាតាក់ទងជាមួយរឿងស្កកនេះស្កកជាទូទៅគាត់ថាវាស្កកខ្លាំងជាងគេនៅលើក្រូចពោធិ៍សាត់ក្រូចពោធិ៍សាត់ហ្នឹងវាស្កកអាដើមខ្លះគឺស្កក100%បងចំណែកអាដើមខ្លះវាស្កកគ្រាន់ស្កកបានតិចតិចទេហើយយើងមកជួយពិនិត្យជូនគាត់បើទឹកអីគឺវាអត់ខ្វះទេគាត់ថាអត់ខ្វះទេបុំដាក់ស្រោចវានឹងពេញទាំងហើយហើយប៉ុន្តែគ្រាន់ថាបញ្ហាវាអាចមកច្រើនវាអាចមកពីតាក់ទងជាមួយសបករបស់វាមិនហ្នឹងវាអស់សបកទៅធ្វើអាការស្រូបសារធាតុចិញ្ចឹមចូលទៅក្នុងផ្លែមិនសូវមានឬក៏តាក់ទងជាមួយនឹងបញ្ហារឹសរបស់វាអត់ទាន់លាស់ថ្មីហើយវាសិតជាកត្តារួមផ្សំទាំងអស់នេះក្រូចវាស្កកយ៉ាងនេះអាផ្លែក្រូចធំមុនហ្នឹងគាត់បេះឲ្យសាអានេះវាសបកវាឡើងក្រហមប៉ុន្តែធៀបទៅវាអត់ទាន់ទុំល្អឯងឃើញស្នាមពួកក្រហមនេះអាហ្នឹងស្នាមស្រាំងចុចណាបើសិនជាយើងអត់អត់ច្រកថងវាទេស្រាំងវានឹងមកហើយវាចុចវាធ្វើឲ្យឲ្យ ឲ្យក្រូចហ្នឹងសម្បកឡើងឡើងក្រាស់ហើយអឺអានេះកុំសម្បកក្រាស់បាននៅសម្បកស្ដើងអត់នៅទេតែគ្រាន់តែក្រូចហ្នឹងជាទូទៅវាអត់ក្រាស់ទេពូជពូជរបស់ពូជក្រូចរបស់គាត់គឺសម្បកអត់ក្រាស់ដល់ប៉ុណ្្នឹងទេប៉ុន្តែអានេះគ្រាន់អានេះគាត់បានស្របថងអញ្ចឹងទៅវាធ្វើឲ្យសម្បកក្រាស់ហើយថែមទាំងស្រាំងចុចទៀតប៉ុន្តែមានអីផ្អែមឆ្ងាញ់តាក្រូចរបស់គាត់ហ្នឹងហើយគាត់ខ្ញុំបានសួរគាត់គាត់ថាអាយុឡើង50អាយុឡើង60ឆ្នាំអីហើយគាត់នៅតែមានកម្លាំងធ្វើកសិកម្មចការតិចតួចតសើគាត់មែនទែននៅក្មេងហើយនឹងមើលទៅនៅមានកម្លាំងខ្លាំងគាត់ចេះក្រូចឲ្យញ៉ាំហើយក្រូចរបស់គាត់ឆ្ងាញ់ខ្ញុំសួរខ្ញុំសួរគាត់ថាអ៊ំឯងមិនដែរគាត់ថាគាត់ចងគាត់ចងគាត់ស្របថងណាក្រូចរបស់គាត់គាត់ស្របថងទាំងអស់ថាចូលអញ្ចឹងអ៊ំឯងមិនដាក់ថ្នាំមិនដាក់អាថ្នាំដែលគេច្រកដាក់ទឹកហើយគេបតោងទៅតាមដើមទៅអាហ្នឹងនៅពេលដែលសត្វស្រាំងអីវាមកវាវានឹងចូលអាហ្នឹងហើយហើយអញ្ចឹងវាងាប់អាហ្នឹងបានដូចគ្នាវាងាយស្រួលជាងស្រកច្រកថងអីអឺគាត់ថាអត់ទេពីមុនគាត់ធ្លាប់ដាក់អញ្ចឹងដែរប៉ុន្តែដល់ពេលឥឡូវហ្នឹងគាត់ចូលវត្តចូលអីហើយគាត់អត់ចង់ធ្វើអញ្ចឹងទៀតទេអឺមីងដល់វ័យគាត់កាន់សិលហើយអញ្ចឹងគាត់ថាអត់ចង់សម្លាប់សត្វអីទេធីអាចការពារបានមានស្រោបថងអញ្ចឹងអញ្ចឹងមានថាគាត់មិនប៉ះពាល់គេហើយវាធ្វើឲ្យក្រួយគាត់ក៏ល្អដែរអញ្ចឹងវាអត់បញ្ហាអីទេសម្រាប់គាត់ហើយហ្នឹងហើយនៅតំបន់ហ្នឹងទៀតសោតមើលទៅដើមដូងច្រើនមែនទែនអឺហើយឡើងជ្រងស្អាតអាសិតដូងលៃក៏យើងអត់ដឹងថាតមុខតិចទៀតប្រហែលគេកាប់ចោលហើយដូងនេះមើលទៅដូចជាការដូងនៅនៅសមុទ្រហើយចឹងអរគុណក្រូចវីដេអូក្រូចរបស់យើងគឺមានតែប៉ុណ្្នឹងសម្រាប់ថ្ងៃនេះ។